សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សុខភាពគ្រួសាររបស់យើងនៅថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបងប្អូនពីការប្រើប្រាស់នៅវិធីបំបត្តិអាការៈគ្រុនផ្ដាសាយតាមបែបធម្មជាតិនិងការប្រើប្រាស់ថ្នាំបើសិនជាបងប្អូនកើតជំងឺគ្រុនផ្ដាសាយបងប្អូនអាចប្រើប្រាស់វិធីធម្មជាតិបានដូចជាបងប្អូនត្រូវដេកបានច្រើនហើយណាស់ប្រហែល6ម៉ោងទៅ8ម៉ោងក្នុងមួយថ្ងៃហូបទឹកឲ្យបានច្រើនពី2លីត្រកន្លះទៅ3លីត្រក្នុងមួយថ្ងៃហើយបងប្អូនត្រូវតែកុំជក់បារីជៀសវាងឆ្ងាយពីផ្សែងបារីព្រោះផ្សែងបារីជួយធ្វើឲ្យបងប្អូនកាន់តែពិបាកដកដង្ហើមនិងបោកកាន់តែខ្លាំងក្រៅពីនោះបងប្អូនអាចងូតទឹកក្តៅអូនៗដើម្បីឲ្យឆាប់ធូរស្រាលពីអាការៈគ្រុនផ្ដាសាយហើយបងប្អូនអាចប្រើទឹកឃ្មុំលាយជាមួយនឹងក្រូចឆ្មាមកល្មមដែលអាចមិនជូរពេកមិនផ្អែមខ្លាំងហូបមួយថ្ងៃ2ទៅ3ដងដើម្បីជួយកាត់បន្ថយអាការៈសោកកនិងជឿពងកហើយគឺអាចជួយកាត់ស្លេស ពីពងកបានដែរវាជាវិធីសាស្ត្រធម្មជាតិដែលបងប្អូនអាចប្រើប្រាស់បានដើម្បីឲ្យធូរស្រាលពីជំងឺគ្រុនផ្ដាសាយហើយជម្រើសមួយទៀតបើសិនជាបងប្អូនអនុវត្តតាមបែបធម្មជាតិហើយនៅតែមានអាការៈគ្រុនផ្ដាសាយមិនទាន់ធូរស្រាលទៀតបងប្អូនអាចប្រើប្រាស់ថ្នាំពេទ្យមួយចំនួនដូចជាខ្ញុំនឹងលើកយកមកបង្ហាញគឺមានដូចជា Decoxon Procol Antifee ខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាក្នុងថ្នាំទាំង3មុខនេះបងប្អូនអាចជ្រើសរើសយកមួយណាមកប្រើប្រាស់ក៏បានដែរបងប្អូនអាចយក TV បងប្អូនអាចយក Decoxon ឬអាចយក Procol ប្រើក៏បានដែរព្រោះថ្នាំទាំង3មុខនេះមានប្រសិទ្ធភាពផាកផាយគ្នាហើយអាចជួយបងប្អូនឲ្យធូរស្រាលពីអាការៈគ្រុនផ្ដាសាយជាក្តៅខ្លួនក្តៅច្រមុះឈឺក្បាលតឹងច្រមុះវាស្បោឈឺបំពង់កជាដើមហ្នឹងគឺអាចជួយបានឲ្យធូរស្រាលហើយក្រៅពីថ្នាំទាំង3មុខនេះបងប្អូនអាចប្រើប្រាស់នៅថ្នាំមួយនេះគឺអេជីកាអេជីកាជួយឲ្យបងប្អូនធូរស្រាលពីអាការៈក្អកនឹងជួយឲ្យបងប្អូនជួយកាត់បន្ថយស្លេកក្នុងពងកូនរបស់បងប្អូនបានប៉ុន្តែខ្ញុំនឹងមកប្រាប់បងប្អូនពីការប្រើប្រាស់ថ្នាំបន្ថែមទៀតថ្នាំទាំងអស់នេះចំពោះ Decoxon Procol និង Tifee គឺបងប្អូនប្រើបានចំពោះក្មេងចាប់ពី12ឆ្នាំឡើងទៅហើយចំពោះស្ត្រីមានផ្ទៃពោះគឺមិនហាមមិនឲ្យប្រើប្រាស់ទេបើសិនចង់ប្រើប្រាស់ត្រូវទៅពិគ្រោះជាមួយនឹងគ្រូពេទ្យចំពោះអឺជីកាគឺយើងប្រើបានចាប់ពីក្មេងអាយុ5ឆ្នាំឡើងទៅអាចប្រើបានមួយថ្ងៃ3ដងម្ដងមួយគ្រាប់ចំពោះមនុស្សចាស់អាចប្រើបានម្ដង2គ្រាប់មួយថ្ងៃ3ដងបានDecoxon ឬ Procol Tifee អាចហូបបានម្ដងមួយគ្រាប់មួយថ្ងៃ4ដងគឺ6ម៉ោងលាបម្ដង
ហើយផលប៉ះពាល់បដិគុសងប្រផូលនឹងទី2គឺធ្វើឲ្យមានអាការៈមួយដេកបើសិនជាបងប្អូនលេបថ្នាំអស់ទៅនឹងបងប្អូនត្រូវតែសម្រាកនិងប្រុងប្រយ័ត្ននៅពេលដែលបងប្អូនបើកបរក្រៅពីថ្នាំ4មុខនឹងខ្ញុំសូមណែនាំថ្នាំ2ប្រភេទទៀតដែលជួយបងប្អូនធូរស្បើយពីអាការៈឈឺកំពង់កគឺមានលីសូប៉ាអ៊ីននិងស្រូសៀលថ្នាំប្រភេទ2នឹងគឺជាប្រភេទថ្នាំបៀមវាជួយបងប្អូនធូរស្បើយពីការអាការៈស្អកកនិងឈឺកំពង់កបានបងប្អូនអាចបៀមវាម្ដងមួយគ្រាប់មួយថ្ងៃ3ទៅ4ដងបានហើយថ្នាំអស់ទាំងនេះខ្ញុំជឿជាក់ថានៅគ្រប់ pharmacy ទាំងអស់គឺសុទ្ធតែមានលក់បងប្អូនអាចទិញវាមកប្រើប្រាស់ឬក៏បងប្អូនអាចទិញវាមកទុកស្គួរក្នុងក្រុមគ្រួសាររបស់បងប្អូននៅពេលដែលមានកគ្រុនប្រសាយបងប្អូនអាចយកវាប្រើប្រាស់បានថ្ងៃនេះខ្ញុំសូមចែករំលែកចំណេះដឹងពីការប្រើប្រាស់ថ្នាំចំពោះជំងឺគ្រុនប្រសាយប្រភេទនេះបើសិនជាបងប្អូនមានចំណល់អាចខមមិននៅក្នុងក្រុមវីដេអូបានហើយជាថ្មីម្ដងទៀតខ្ញុំសូមសំណពរបងប្អូនជួយចុច Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូបន្តទៀតរបស់ Channel របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា